ខ្ញុំគិតថាកម្មវិធីមួយនេះគឺពិតជាល្អប្រសើរខ្លាំងមែនទែនបើសិនជាអ្នកនរគ្នាចង់ថតវីដេអូឲ្យបានច្បាស់ល្អហើយជាពិសេសគឺសម្រាប់បងដែលគាត់ចង់ផលិត content ដំបូងឡើយហើយអត់មានកាមេរ៉ាធំថតតែចង់ថតធ្វើម៉េចឲ្យមានគុណភាពល្អវីដេអូមើលទៅស្អាតដិតអីអញ្ចឹងណាថ្ងៃនេះគឺខ្ញុំស្គាល់ជាមួយនឹងកម្មវិធីមួយដែលខ្ញុំគិតថាល្អប្រសើរខ្លាំងមែនទែនហើយបើសិនជាអ្នកនរគ្នាចង់ដឹងថាកម្មវិធីនឹងអីគេកុំភ្លេចចុច like និង share ជាមួយនឹងវីដេអូមួយនេះឲ្យខ្ញុំម្នាក់មួយផងហើយនៅសម្រាប់បងទាំងអស់គ្នាដែលគាត់កំពុងតែតាមដានខ្ញុំនៅក្នុង YouTube កុំភ្លេច Subscribe ដល់រូបកណ្ដឹងតោះកុំឲ្យខាត់ពេកយើងទៅមើលកម្មវិធីមួយនឹងទាំងអស់គ្នាថាតើកម្មវិធីហ្នឹងវាមានចំណុចសំខាន់អ្វីខ្លះចំណុចល្អអ្វីខ្លះដែលខ្ញុំអាចនិយាយបានថាវាល្អហើយខ្ញុំ recommend ទៅកាន់អ្នកទាំងអស់គ្នាហ្នឹងហើយហ្នឹងហើយមុននឹងចូលទៅដល់វីដេអូមួយនេះក៏អរគុណទៅដល់ហាងលក់ទូរស័ព្ទដៃ The Win Store ផងដែរដែលនៅហាងបកកតគឺមានលក់ជាមួយទូរស័ព្ទដៃ iPhone ក្រុម model series តែម្ដងចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានជាមួយទូរស័ព្ទដៃ iPhone ក្រុម model series គឺអ្នកទាំងអស់គ្នាអាចទៅឆែកបានជាមួយនឹងហាងរបស់គាត់ដែលគាត់មានគ្រប់សេវាកម្មតែម្ដងមិនថាទិញដាច់វាយដូរឬមួយក៏បោះរំលោះទេគឺអ្នកទាំងអស់គ្នាអាចឆែកបាននៅហាងរបស់គាត់ហើយសម្រាប់ page គឺខ្ញុំបានដាក់នៅខាងលើ description តោះកុំឲ្យខាតពេលវេលាអ្នកទាំងអស់គ្នាចូលមកក្នុងទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាមកហើយពីដំបូងឡើយគឺអ្នកនរគ្នាចូលទៅក្នុង App Store download វាតែម្ដងទៅដោយសារតែកម្មវិធីមួយនេះខ្ញុំគិតថាវាគឺជាកម្មវិធីមួយដែលល្អប្រសើរខ្លាំងមែនទែនអ្នកនរគ្នាចូលមក App Store មកបន្ទាប់មកទៀតគឺយើង search ជាមួយនឹងពាក្យថា STACAM Starcam ហើយយើងចុច search វាមកបន្ទាប់មកទៀតគឺអ្នកនរគ្នានឹងបានឃើញជាមួយនឹងកម្មវិធីមួយហ្នឹងដែលមានឈ្មោះថា Starcam ហើយអ្នកនរគ្នាអាចធ្វើការចុច download វាមកហើយសម្រាប់កម្មវិធីមួយនេះគឺវាបានដាក់ឲ្យអ្នកទាំងអស់គ្នាមើលដែរបើសិនជាអ្នកទាំងអស់គ្នាចង់ប្រើអញ្ចឹងណាទៅលើ version គឺអ្នកទាំងអស់គ្នាអាចចុចមើលត្រង់ចំណុចកន្លែងនេះបានសម្រាប់ iOS 14.1 ឡើងទៅគឺអ្នកទាំងអស់គ្នាអាច download ប្រើប្រាស់បានណាអ្នកទាំងអស់គ្នាអូខេឥឡូវខ្ញុំបាន download ពេញហើយគឺអ្នកទាំងអស់គ្នាអាចចុចបើកបានពេលដែលយើងចុចបើកមកគឺវានឹង load ពាក្យថា agree អញ្ចឹងអ្នកទាំងអស់គ្នាអាចចុច select agree អញ្ចឹងមកហើយយើងអូសចូលមកខាងក្រោម import បន្តមកទៀតគឺអ្នកទាំងអស់គ្នាចុច agree កន្លែងនេះមួយទៀតមកយើងធ្វើតាមការណែនាំរបស់គេអ្នកនរគ្នាហើយកន្លែងនេះគឺគេតម្រូវឲ្យយើងធ្វើការ login ចូល Gmail អញ្ចឹងខ្ញុំសូមចុច skip សិនដោយសារតែខ្ញុំអត់ទាន់ចង់ដាក់វាចូលទៅក្នុង email របស់ខ្ញុំទេអូខេខ្ញុំចុច allow ទៀតចុច allow វាមួយទៀតអូខេឥឡូវនេះគឺយើងបានចូលមកដល់ចំណុចកាមេរ៉ាហើយអ្នកនរគ្នាហើយយើងបានឃើញជាមួយនឹងមុខងារក៏ដូចជា function ផ្សេងច្រើនខ្លាំងមែនទែនហើយអ្នកនរគ្នាអាចយកវាទៅធ្វើការថតប្រើប្រាស់ប្រចាំថ្ងៃបានមូលហេតុហ្នឹងគឺដោយសារតែគឺអ្នកនរគ្នាអាចមើលជាក់ស្ដែងបាននៅត្រង់ចំណុចកន្លែងនេះគឺវាមានមកជាមួយនឹង shutter speed ដែលអ្នកនរគ្នាអាចធ្វើការ select ខ្លួនឯងក៏បានអ្នកនរគ្នាអាច select ទៅលើ manual ហើយយើងអាច select ដោយផ្ទាល់ដៃបានហើយកន្លែងនេះគឺ ISO ទៅលើការគ្រប់គ្រងពន្លឺវាមាន auto ហើយនិង manual ដូចគ្នាគឺអ្នកនរគ្នាអាច select ទៅលើ manual ឬមួយក៏ ISO auto អីចឹងទៅហើយកន្លែងនេះគឺ WB ឬមួយក៏ white balance អ្នកនរគ្នាទៅលើពណ៌គឺអ្នកនរគ្នាអាច select ទៅលើ manual ឬមួយក៏ auto ដូចគ្នាជាទូទៅពេលដែលយើងថតនៅក្នុងបន្ទប់ចេះគឺយើង select ទៅលើ 4800 ឬមួយក៏ 5000 អីចឹងទៅក៏ប៉ុន្តែបើសិនជាអ្នកនរគ្នាអត់ទាន់ស្គាល់វាច្បាស់គឺអ្នកនរគ្នាអាចបើកវាអូតូបានហើយសម្រាប់កន្លែងនេះគឺ frame rate ទៅលើកាមេរ៉ារបស់អ្នកនរគ្នាបើសិនជាអ្នកនរគ្នាប្រើទូរស័ព្ទដៃស៊េរីខ្ពស់អញ្ចឹងទៅគឺអ្នកនរគ្នាអាច select ទៅលើវីដេអូកម្រិត 4K បាននេះគឺកន្លែងនេះគឺចំណុច 4K អ្នកនរគ្នាយើង select មកលើហ្នឹងមកហើយទៅលើ frame rate នៅខាងក្រោមនេះបើសិនជាអ្នកនរគ្នាចង់ថត24ឬមួយក៏25 30ឬមួយក៏ទូរស័ព្ទដៃរបស់អ្នកនរគ្នាថតបានដល់60 frame គឺអ្នកនរគ្នាអាច select ទៅលើត្រង់ចំណុច60 frame បានដូចគ្នាក៏ប៉ុន្តែពេលដែលយើងថតទូទៅឬមួយក៏ថតនិយាយថតធ្វើ content ដំបូងនៅក្នុងបន្ទប់អីគឺអ្នកនរគ្នា select ត្រឹម30 frame ទៅប៉ុណ្ណេះទៅក៏បានដូចគ្នាផងដែរអ្នកនរគ្នាគឺល្អប្រសើរខ្លាំងមែនតើហើយក៏មិនសូវជាស៊ីមេធ្វើឲ្យទូរស័ព្ទដៃរបស់អ្នកនរគ្នាហ្នឹងពេញលឿននោះទេហើយចំណុចមួយទៀតដែលខ្ញុំនិយាយថាកម្មវិធីមួយនេះល្អមួយនេះគឺខ្ញុំនិយាយតាក់ទងពីការប្រើប្រាស់ជាមួយនឹង ISO shutter speed ឬមួយក៏ white balance ឬមួយក៏ WB ហ្នឹងឥឡូវយើងចូលដល់ចំណុចកន្លែងមួយទៀតអ្វីដែលខ្ញុំនិយាយថាកម្មវិធីមួយនេះគឺវាអាចថតបានទាំង S-log V-log ឬមួយក៏ C-log អ្វីហ្នឹងគឺបានទាំងអស់តែម្ដងអ្នកនរគ្នាគ្រាន់តែ select ទៅលើពាក្យថា LUT មកអ្នកនរគ្នានឹងបានឃើញឡាត់ពណ៌ក្រហមនេះត្រូវអត់ហើយសូមបញ្ជាក់អ្នកនរគ្នាផងដែរបើសិនជាអ្នកនរគ្នាចង់ថតឡាត់ពណ៌ slash ហ្នឹងគឺយើងថតបាននៅក្នុងកម្រិតត្រឹមតែ 4K 30 frame ទេអ្នកនរគ្នាបើសិនជាយើងដាក់ 4K 60 frame គឺវាអត់
អត់អាចឲ្យយើងប្រើឡាត់បានទេអញ្ចឹងដូចខ្ញុំ select មិញនេះគឺខ្ញុំ select ទៅលើ 4K 30 frame ហើយខ្ញុំដាក់ auto នេះទៅលើ WB ឬមួយក៏ white balance ហ្នឹងអ្នកនរគ្នាឃើញវារត់ចូលរត់ឡើងអត់ដោយសារតែវា focus អត់មានអ្វីដែលថាជាក់លាក់ណាឥឡូវយើងចូលមើលត្រង់ចំណុចកន្លែងឡាត់នេះយើងចុចមកលើហ្នឹងមកបន្តមកទៀតគឺអ្នកនរគ្នានឹងបានឃើញជាមួយនឹងមុខងារផ្សេងជាច្រើនអ្នកនរគ្នាមានច្រើនខ្លះមែនតើអ្នកនរគ្នាអាចមើលជាក់ស្ដែងបានមានទាំង A log B log C log ឬមួយក៏ F log N log V log S log អីចឹងអ្នកនរគ្នាគឺល្អភាសាខ្លះមែនតើហើយសម្រាប់ប្រភេទfile log បែបនេះគឺវាមានតែនៅលើប្រភេទកាមេរ៉ា digital ឬមួយក៏កាមេរ៉ាធំដែលគេប្រើប្រាស់ប្រចាំថ្ងៃតែប៉ុណ្ណោះអ្នកនរគ្នាក៏ប៉ុន្តែកម្មវិធីមួយនេះគឺវាអនុញ្ញាតឲ្យអ្នកនរគ្នារៀនថតរៀនកែពណ៌ជាប្រភេទ S-Log នៅលើទូរស័ព្ទដៃបានយ៉ាងល្អប្រសើរអញ្ចឹងបើសិនជាអ្នកនរគ្នាស្រឡាញ់ទៅលើ log មួយណាឥឡូវឧទាហរណ៍ថាខ្ញុំថតនៅលើកាមេរ៉ាធំគឺខ្ញុំថត S-Log ដោយសារតែពពុះ Sony គឺវាមានជាមួយនឹង S-Log អញ្ចឹងអ្នកនរគ្នាហើយបើសិនជាអ្នកនរគ្នាប្រើប្រាស់ជាមួយនឹងCanon ប្រហែលជាវាមានជាមួយនឹងពាក្យថា C-Log ឬមួយក៏ Fuji វាមានUnlock ឬមួយក៏ V-Log អីចឹងទៅដោយសារតែខ្ញុំអត់បានស្គាល់កាមេរ៉ាច្បាស់ដែរក៏ប៉ុន្តែប្រភេទ log នេះពេលដែលយើង select មកលើវាបែបនេះគឺអ្នកនរគ្នានឹងបានឃើញហើយទៅលើវីដេអូឬមួយក៏ការថតវីដេអូរបស់យើងហ្នឹងគឺវានឹងចេញពណ៌ flat ឬមួយក៏ពណ៌សសុទ្ធអីចឹងដើម្បីឲ្យយើងងាយស្រួលនៅក្នុងការកែពេលដែលយើងថតចប់បើសិនជាកន្លែងណាវាឡើងពន្លឺលើសវាឆេះខ្លាំងពេកអីចឹងពេលដែលអ្នកនរគ្នាថត file បែបនេះគឺអ្នកនរគ្នាអាចកែវាឲ្យបានស្អាតក៏ប៉ុន្តែវាមិនមែនបានស្អាតពេកទេបើសិនជាករណីអ្នកនរគ្នាថតឆេះខ្លាំងអីចឹងគឺវាមិនអាចជួយបានទេអ្នកនរគ្នាចំណុចមួយដែលល្អហ្នឹងឆេះល្មមឬមួយក៏អ្នកនរគ្នាចង់លក្ខណៈថាថតបែបសខ្មៅហើយយកវាមកកែពណ៌កែ color ដែលយើងអាចសេរីបានតាមចិត្តហ្នឹងកន្លែងនេះគឺពិតជាល្អប្រសើរខ្លាំងមែនតើហើយជាក់ស្ដែងខ្ញុំក៏បានធ្វើការថតវីដេអូចេញពី S-Log ហ្នឹងផងដែរក៏ប៉ុន្តែខ្ញុំអត់បានចាក់ S-Log ទៅលើប្រភេទ color Sony ឬមួយក៏ color អីទេគឺខ្ញុំបានកែផ្ទាល់ដៃតែម្ដងហើយអ្នកនរគ្នាអាចមើលទៅលើវីដេអូមួយនេះដែលខ្ញុំបានធ្វើការថតចេញពីកាមេរ៉ា iPhone 11 Pro Max ប្រើប្រាស់ S-Log អ្នកទាំងអស់គ្នា I don't ever slow up, no I don't take shit I got no love for the fakeness If you wanna play tough and wanna hate this I'll always show up and make a statement I don't ever slow up, no I don't take shit I got no love for the fakeness If you wanna play tough and wanna hate this I'll always show up and make a statement Everything I do so instinctive and so passionate Every word I move so descriptive like an adjective I got a vendetta against people who patented Being negative when you should be getting after អញ្ចឹងនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបើសិនជាអ្នកនរគ្នាចូលចិត្តជាមួយនឹងវីដេអូមួយនេះកុំភ្លេចចុច like ដាក់រូបបេះដូងហើយបើសិនជាអ្នកនរគ្នាចង់បានជាមួយនឹងវីដេអូថ្មីកុំភ្លេចចុច follow page ហើយសម្រាប់ YouTube កុំភ្លេច subscribe ដាក់រូបកណ្ដឹងហើយខ្ញុំនឹងមានអ្វីថ្មីជួបអ្នកនរគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនបាយបាយ